សួស្តីបងប្អូនទាំងអស់គ្នានៅថ្ងៃវីដេអូថ្ងៃនេះដែរគឺខ្ញុំចង់លើកឡើងទាក់ទងទៅនឹងប្រទេសសិង្ហបុរីបងប្អូនទាំងអស់គ្នាហើយនិយាយរួមទៅប្រទេសមួយនេះគឺពិតជាប្រទេសដែលខ្លាំងមែនទែនពេលដែលយើងបានសិក្សាអំពីប្រទេសសិង្ហបុរីណាឃើញថាប្រទេសមួយនេះគឺតូចនោះទេគឺប្រជុំទៅដោយនិយាយទៅគឺប្រទេសកូនកោះនោះទេក៏ប៉ុន្តែគឺសេដ្ឋកិច្ចរបស់គេគឺខ្លាំងមែនទែនហើយនៅក្នុងវីដេអូនេះដែរគឺខ្ញុំចង់លើកឡើងទាក់ទងទៅនឹងវិស័យមិនថាវិស័យការអប់រំមិនថាការដឹកនាំប្រទេសឬក៏អំពីថាប្រភពចំណូលនៃប្រទេសសិង្ហបុរីនិយាយរួមទៅគឺនិយាយលម្អិតទាក់ទងទៅនឹងថាតើប្រទេសមួយនេះខ្លាំងដោយរបៀបណាហើយវាមានអីខ្លះដែលយើងទាំងអស់គ្នាគួរតែសិក្សានិងស្វែងយល់ទាំងអស់គ្នាអំពីប្រទេសមួយនេះបងប្អូនទាំងគ្នាប្រទេសមួយនេះបាននិយាយទៅគឺវាស្ថិតនៅចុងខាងត្បូងនៃឧបទ្វីបម៉ាឡេស៊ីនិងជិតច្រកសមុទ្រម៉ាឡាកាដែលជាផ្លូវដឹកជញ្ជូនសំខាន់បំផុតមួយនៅក្នុងពិភពលោកទោះបីមានផ្ទៃដីតូចប៉ុន្តែសិង្ហបុរីក្លាយជាប្រទេសអភិវឌ្ឍខ្លាំងមានសេដ្ឋកិច្ចទំនើបនិងជាមជ្ឈមណ្ឌលពាណិជ្ជកម្មអន្តរជាតិដ៏សំខាន់សិង្ហបុរីមានផ្ទៃដីសរុបប្រហែល735គីឡូម៉ែត្រការ៉េប៉ុន្តែប្រទេសនេះបើនិយាយទៅបើធៀបជាមួយនឹងប្រទេសកម្ពុជារបស់យើងអាចថាតូចជាងខេត្តប្រទេសកម្ពុជាយើងមួយចំនួនផងនិយាយទៅគឺតូចមែនតើប៉ុន្តែសេដ្ឋកិច្ចគេខ្លាំងមែនតើបងប្អូនទាំងគ្នាអញ្ចឹងហើយបានជាខ្ញុំលើកវីដេអូនេះឡើងក្រែងលោមានប្រយោជន៍ណាមួយទៅដល់បងប្អូនទាំងគ្នាដើម្បីសិក្សាអំពីប្រទេសមួយនេះទីក្រុងប្រទេសនេះភាគច្រើនជាអគារខ្ពស់ខ្ពស់ផ្លូវស្អាតសួនច្បារច្រើននិងប្រព័ន្ធដឹកជញ្ជូនសាធារណៈនឹងមានប្រសិទ្ធភាពដោយសារផ្ទៃដីតូចរដ្ឋាភិបាលបានយកចិត្តទុកដាក់ខ្លាំងទៅលើការប្រើប្រាស់ដីធ្លីឲ្យមានប្រសិទ្ធភាពប្រទេសនេះមានប្រជាជនប្រមាណ6លាននាក់ប្រជាជនសិង្ហបុរីមានចម្រុះជាតិសាសន៍ដូចជាជនជាតិចិនជនជាតិម៉ាឡេជនជាតិឥណ្ឌានិងជនជាតិបរទេសផ្សេងៗទៀតរួមទៅគឺបូកសរុបចូលគ្នាមិនមែនជាតិសាសន៍តែមួយនោះទេបងប្អូនទាំងគ្នាភាសាផ្លូវការរបស់ប្រទេសនេះគឺមាន4អង់គ្លេសចិនម៉ាឡេនិងម៉ានីនភាសាអង់គ្លេសគឺជាភាសាដ៏សំខាន់នៅក្នុងការសិក្សានិងការងារផ្សេងៗរួមទៅប្រទេសសិង្ហបុរីហ្នឹងគឺនិយាយភាសាអង់គ្លេសហ្នឹងច្រើនមែនតើគឺច្រើនជាងគេបងប្អូនប្រជាជនភាគច្រើនរស់នៅក្នុងអគារផ្ទះល្វែងរបស់រដ្ឋដែលរដ្ឋាភិបាលបានសាងសង់សម្រាប់ប្រជាជនរបស់ខ្លួនមានន័យថាប្រទេសមួយហ្នឹងរដ្ឋាភិបាលបានសាងសង់ផ្ទះដើម្បីដាក់ឲ្យប្រជាពលរដ្ឋរបស់គេហ្នឹងរស់នៅតែម្ដងនេះគឺជាចំណុចមួយដែលល្អមែនតើសម្រាប់យើងទាំងអស់គ្នាសិក្សាផងដែរបាននិយាយអំពីរបបដឹកនាំប្រទេសវិញបងប្អូនអរគ្នាប្រទេសនេះគឺជារបបសាធារណរដ្ឋប្រទេសនេះមានប្រធានាធិបតីជាប្រមុខរដ្ឋនិងនាយករដ្ឋមន្ត្រីជាប្រមុខរដ្ឋាភិបាលគណបក្សដែលដឹកនាំប្រទេសនេះយូរបំផុតគឺជាគណបក្ស People Action Party ឬក៏ PAP ដែលបានគ្រប់គ្រងតាំងពីប្រទេសទទួលបានឯករាជ្យនៅឆ្នាំ1965សិង្ហបុរីមានច្បាប់តឹងរ៉ឹងនិងការគ្រប់គ្រងមានវិន័យខ្ពស់ដែលអាចជួយរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមបងប្អូនអ្នកគ្នាឥឡូវយើងចូលមកដល់និយាយអំពីមេដឹកនាំម្ដងបើនិយាយអំពីអ្នកដែលស្ថាបនាប្រទេសហ្នឹងណាគឺជាលោកលីខ្វាន់យូបើនិយាយជារួមទៅលោកលីខ្វាន់យូនឹងបងប្អូនអ្នកគ្នាគាត់គឺជាបិតាស្ថាបនិកដែលបានដឹកនាំប្រទេសពីភាពក្រីក្រទៅជាប្រទេសមានសេដ្ឋកិច្ចខ្លាំងហើយនិងរីកចម្រើនក្រោមការដឹកនាំរបស់លោកហ្នឹងសិង្ហបុរីផ្ដោតទៅលើការអប់រំដើម្បីធ្វើយ៉ាងណាឲ្យប្រជាជនរបស់គាត់ហ្នឹងមានការសិក្សាច្រើនឬក៏ប្រជាជនខ្លាំងនោះប្រទេសមួយនេះក៏ខ្លាំងដូចគ្នានិយាយរួមទៅនេះគឺជាចំណុចមួយដែលខ្ញុំចង់ផ្ដោតសំខាន់ផងដែរថាតើប្រទេសសិង្ហបុរីខ្លាំងហ្នឹងគឺដោយសារទៅលើអ្វីវាសំខាន់បំផុតគឺទៅលើកត្តាដែលប្រជាជនហ្នឹងគឺមានចំណេះដឹងនឹងឯងនេះហើយដែលគេហៅថាប្រជាជនខ្លាំងគឺប្រទេសខ្លាំងប្រទេសនេះមានធនធានធម្មជាតិច្រើនទេប៉ុន្តែអាចអភិវឌ្ឍខ្លួនតាមរយៈពាណិជ្ជកម្មអាកាសចរកំពង់ផែសេវាកម្មធនាគារបច្ចេកវិទ្យានិងទេសចរជាដើមកំពង់ផែសិង្ហបុរីគឺជាកំពង់ផែដ៏មមាញឹកបំផុតមួយនៅក្នុងពិភពលោកចំណែកអាកាសយានដ្ឋានវិញសិង្ហបុរីក៏មានអាកាសយានដ្ឋានសិង្ហបុរីឆាងជី Airport គឺជាអាកាសយានដ្ឋានមួយដែលស្អាតបំផុតនៅលើពិភពលោកផងដែរសិង្ហបុរីមានចំណូលជាតិនិងចំណូលប្រជាជនខ្ពស់ណាស់បើធៀបទៅនឹងប្រជាជនជាច្រើននៅក្នុងតំបន់អាស៊ាន GDP របស់ប្រទេសនេះមានរាប់សែនលានដុល្លារហើយចំណូលជាមធ្យមរបស់ប្រជាជនក្នុងម្នាក់ម្នាក់បងប្អូនទាំងគ្នាគឺមានរហូតដល់80000ដុល្លារនេះបង្ហាញថាប្រជាជនមានជីវភាពរស់នៅខ្ពស់ការអប់រំល្អនិងប្រព័ន្ធសុខាភិបាលទំនើបបើទោះជាយ៉ាងណាក៏ដោយបងប្អូនទាំងគ្នាតម្លៃនិងការជួលផ្ទះឬក៏ការប្រើប្រាស់ផ្សេងៗនៅក្នុងប្រទេសនេះក៏មានតម្លៃថ្លៃផងដែរបងប្អូនទាំងគ្នាឥឡូវយើងចូលមកដល់និយាយអំពីមេដឹកនាំថ្មីរបស់ប្រទេសសិង្ហបុរីនេះថាតើក៏មានឈ្មោះអីមេដឹកនាំថ្មីរបស់ប្រទេសសិង្ហបុរីគឺលោក Lawrence Wong ដែលបានក្លាយជានាយករដ្ឋមន្ត្រីនៅឆ្នាំ2024បន្ទាប់ពីលោកលីសិនឡុងចុះចេញពីតំណែងលោក Lawrence Wong នឹងត្រូវបានគេចាត់ទុកថាជាមេដឹកនាំជំនាន់ថ្មីដែលបន្តគោលនយោបាយអភិវឌ្ឍសេដ្ឋកិច្ចបច្ចេកវិទ្យានិងការរក្សាស្ថិរភាពសង្គមរបស់ប្រទេសនេះសិង្ហបុរីក៏មានភាពល្បីល្បាញខាងច្បាប់តឹងរ៉ឹងនិងភាពស្អាតរបស់ទីក្រុងប្រជាជនគោរពច្បាប់ហើយរដ្ឋាភិបាលដាក់ទណ្ឌកម្មតឹងរ៉ឹងចំពោះបទល្មើសផ្សេងៗដោយសារតែការគ្រប់គ្រងល្អសិង្ហបុរីតែងតែត្រូវបានគេចាត់ទុកថាជាប្រទេសមានសុវត្ថិភាពនិងមានអំពើ ពុករលួយទាបបំផុតនៅលើពិភពលោកកន្លែងនេះហើយដែលខ្ញុំចង់ផ្ដោតសំខាន់ផងដែរប្រទេសសិង្ហបុរីនឹងច្បាប់គេគឺតាំងមែនតើហើយអ្វីដែលសំខាន់នោះគឺអំពើពុករលួយអំពើពុករលួយប្រទេសណាក៏មានដែរបងប្អូនអរគ្នាក៏ប៉ុន្តែបើនិយាយពីប្រទេសសិង្ហបុរីវិញមានដែរប៉ុន្តែមានតិចបំផុតមានថាទាបបំផុតនៅលើពិភពលោកតែម្ដងនេះហើយគឺជាអីដែលប្រជាជនចង់បានមែនតើសម្រាប់ប្រទេសនីមួយៗនៅពេលដែលប្រទេសមិនមានអំពើពុករលួយឬក៏មានទាបនោះប្រាក់ចំណូលជាតិឬក៏ពន្ធរបស់ប្រជាពលរដ្ឋផ្សេងៗចូលទៅក្នុងរដ្ឋាភិបាលហ្នឹងរដ្ឋាភិបាលហ្នឹងយកទៅប្រើប្រាស់ដែលត្រូវគោលការណ៍ហើយធ្វើឲ្យប្រទេសហ្នឹងរីកចម្រើនប៉ុន្តែប្រសិនបើពុករលួយមានន័យថាម៉េចមានថាលុយដែលចូលនៅក្នុងជាតិឬក៏លុយចូលពីចំណូលពន្ធអាករផ្សេងផ្សេងវាចូលទៅក្នុងកប៉ៅរបស់មន្ត្រីពុករលួយឬក៏មន្ត្រីខិលខូចមួយចំនួនអានេះហើយគឺជាទុកលំបាករបស់ប្រជាពលរដ្ឋមនុស្សគ្រប់គ្នាមិនគ្រប់គ្រងនិងតែងតែស្អប់ខ្ពើមអំពើទាំងអស់នេះហើយដូច្នេះហើយចំណុចមួយនេះហើយដែលខ្ញុំចង់ផ្ដោតសំខាន់ផងដែរបងប្អូនអរគ្នាមកដល់ចំណុចមួយទៀតគឺខ្ញុំចង់លើកឡើងទាក់ទងទៅនឹងវិស័យអប់រំវិស័យអប់រំនិងបច្ចេកវិទ្យាសិង្ហបុរីដូចដែលខ្ញុំបានរៀបរាប់ខាងដើមអញ្ចឹងណាគឺវាមានភាពទំនើបហើយនឹងជឿនលឿនមែនតើសាលារៀននិងសាកលវិទ្យាល័យមានគុណភាពខ្ពស់ហើយរដ្ឋាភិបាលលើកទឹកចិត្តការសិក្សាវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាសិង្ហបុរីកំពុងក្លាយជាមជ្ឈមណ្ឌលបច្ចេកវិទ្យាដ៏សំខាន់មួយនៅអាស៊ីនិយាយរួមទៅបច្ចេកវិទ្យាគឺសំខាន់មែនតើនៅពេលដែលប្រទេសមួយប្រជាជនមានចំណេះដឹងខាងបច្ចេកវិទ្យានោះគឺប្រទេសមួយនឹងនឹងខ្លាំងហេតុអីព្រោះថាសម័យលើនេះគឺគេដើរលឿនទៅមុខហើយគឺគេសំខាន់ផ្ដោតទៅលើខាងវិស័យ technology ខាងបច្ចេកវិទ្យាអេឡិចត្រូនិកផ្សេងៗហ្នឹងជាពិសេសគឺ AI ហើយដូច្នេះហើយសង្ឃឹមថាប្រទេសរបស់យើងកម្ពុជារបស់យើងនឹងមានការថាអភិវឌ្ឍសិក្សាខាងវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាបានខ្ពស់មែនទែនសរុបមកបងប្អូនអរគ្នាអត្ថបទដែលខ្ញុំបានលើកឡើងនេះគឺផ្ដោតសំខាន់ទៅលើប្រទេសសិង្ហបុរីដែលគឺជាប្រទេសដែលខ្លាំងនឹងឯងវាមានអីជាច្រើនដែលយើងទាំងអស់គ្នាគួរតែសិក្សាស្វែងយល់ផងដែរប្រទេសមួយនេះបងប្អូនអរគ្នាតូចទេប៉ុន្តែមានអំណាចខ្លាំងមែនទែនខាងវិស័យសេដ្ឋកិច្ចជាពិសេសហ្នឹងគឺការដឹកនាំវិន័យការអប់រំល្អហើយនេះហើយដែលយើងទាំងអស់គ្នាគួរតែយកចិត្តទុកដាក់ស្ដាប់ហើយនឹងពិចារណាផងដែរដូចខ្ញុំបានលើកឡើងអញ្ចឹងនៅពេលណាដែលប្រទេសមួយមានការអប់រំល្អប្រទេសមួយមានការអប់រំខ្លាំងវិន័យតឹងរឹងអំពើពុករលួយទាបនោះហើយគឺជារឿងមួយដែលប្រជាជនសាទរហើយមិនត្រឹមតែប៉ុណ្ណោះនោះទេប្រទេសមួយនេះនឹងរីកចម្រើនខ្លាំង